ជំរាបសួរបងប្អូនទាំងគ្នាវិលមកជួបខ្ញុំបាទជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកជូនបងប្អូនទាំងគ្នានៅបទពិសោធន៍ចំណេះដឹងទាក់ទងទៅនឹង Facebook Page ដែលនៅក្នុងមេរៀនថ្ងៃនេះគឺខ្ញុំនឹងលើកឡើងបាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹង setting ទី1បងប្អូនចូលទៅកាន់ page របស់បងប្អូនសិនបន្តមកទៀតបងប្អូនទៅស្វែងរកពាក្យខាងឆ្វេងដៃគឺពាក្យថា setting អញ្ចឹងនៅក្នុង setting គឺមាន tool ជាច្រើនអញ្ចឹងខ្ញុំសូមបង្ហាញតាក់ទងទៅនឹងចំណុចទី1គឺ general ដែលមានរូបដូចសោហ្នឹងនៅខាងឆ្វេងដៃអញ្ចឹងបងប្អូនងាកមើលមកខាងនេះនៅប្លុកកណ្ដាលនេះទី1គឺ page visibility អញ្ចឹងកន្លែងនេះគឺជាការកំណត់ដើម្បីឲ្យ audience ឬក៏ទស្សនិកជនឬក៏ជា fan របស់យើងនៅក្នុង page ឬក៏អ្នកគាំទ្រនៅក្នុង page បងប្អូនមើលឃើញគឺបងប្អូនយកខាងលើនេះបើសិនជាអត់ចង់ឲ្យមើលឃើញមុខក្នុងមួយរយៈពេលបងប្អូនអាចចុចយកខាងក្រោមហ្នឹងទី1ទី2តកតងទៅនឹងនៅខាងក្រោមមួយទៀតមាន country restriction អញ្ចឹងនៅត្រង់កន្លែងនេះគឺតកតងទៅនឹងការកំណត់មួយដែរបងប្អូនចូលកន្លែង edit បើសិនជាបងប្អូនចង់កំណត់ឲ្យនៅក្នុងប្រទេសកម្ពុជាឬក៏ប្រទេសណាដែលបងប្អូនចង់ឲ្យឃើញមានន័យថា page ហ្នឹងគឺយើងកំណត់ប្រទេសណាបងប្អូនអញ្ចឹងបងប្អូនអាចសរសេរកន្លែងនេះឧទាហរណ៍សេ Cambodia ទៅឧទាហរណ៍សេជាអង់គ្លេសមកណា Cambodia ឧទាហរណ៍ Cambodia អញ្ចឹងដាក់ប៉ុណ្នេះអូខេបងប្អូនយកនេះប៊ូតុងនេះខាងលើនេះយកឲ្យលើអូខេអញ្ចឹងបងប្អូនចុច save អញ្ចឹងមានន័យថាក្រៅពីប្រទេសកម្ពុជាគឺអត់មានប្រទេសណាដែលមើលឃើញទេអ្នកនៅតាមតំបន់ប្រទេសគេ location របស់ប្រទេសផ្សេងៗដែលក្រៅពីកម្ពុជាគឺមើល page នឹងអត់ឃើញទេតោះណាអញ្ចឹងបើសិនជាបងប្អូនដែលបានកំណត់ដែលគិតថា page របស់បងប្អូនកំណត់យកទៅប្រទេសកម្ពុជាអាចកំណត់កន្លែងនឹងបានតែបើសិនជាអត់ចង់កំណត់កន្លែងនឹងទេទូទៅមានន័យថាយើងផុស public អញ្ចឹងយើងលុបទៅហើយយកនៅខាងក្រោម hit display from viewer in these countries អញ្ចឹងយកហ្នឹងទៅអូខេអញ្ចឹងសម្រាប់មួយចំណុចទៀតគឺតកតងទៅនឹងអាយុនៅខាងក្រោមនោះគឺអាយុអញ្ចឹងនៅក្នុង page មួយចំនួនប្រកាសជារើសតកតងទៅនឹងអាយុអញ្ចឹងកន្លែងនេះគឺបងប្អូនអាចកំណត់ទៅតាមអ្វីដែលចង់បានចឹងនេះគឺតកតងទៅនឹងអាយុនៅពេលដែលបងប្អូនចុចជ្រើសរើសចាប់ពី17ឡើងលើ18អញ្ចឹងទៅហើយបងប្អូនចុច save ទៅអូខេនេះគឺតកតងទៅនឹងអាយុសម្រាប់មួយទៀតតកតងទៅនឹង page update នេះកន្លែងនេះបងប្អូននេះ page update អញ្ចឹងបងប្អូនអាចរើសយកកន្លែងនេះបានអូខេហើយសម្រាប់ចំណុចមួយទៀតនោះគឺនៅត្រង់កន្លែងខាងក្រោមនេះគឺយើង download page មានន័យថា download នៅព័ត៌មានផ្សេងៗតកតងទៅនឹងការចាប់ដើមបង្កើតរហូតមកដល់បច្ចុប្បន្ននេះគឺការទីយកព័ត៌មានហើយសម្រាប់ខាងក្រោមបន្តទៀតគឺ make page នេះគឺការបញ្ចូល page ពីរួមតែមួយចាំបងប្អូនចង់ដឹងចុចសាកមើលទៅហើយបងប្អូននេះចុចកន្លែងនេះ make នេះទៅហើយវានឹង load password នៅ password Facebook របស់បងប្អូនឧទាហរណ៍ថាចេះខ្ញុំឲ្យបងប្អូនមើលសិនអូខេបងប្អូនចាំមើលសិនណាអូខេនេះអញ្ចឹងនឹងឲ្យជ្រើសនេះ page ទី1និង page ទី2អញ្ចឹងមាន page បើសិនជាឧទាហរណ៍ខ្ញុំដាក់ page នេះចុះនេះ page របស់ខ្ញុំឈ្មោះនេះហើយ page ដែលខ្ញុំTC អញ្ចឹងបើសិនជាបងប្អូនមិចបញ្ចូលគ្នាអញ្ចេះគឺនៅពេលដែលយើងមិចចូលទៅមួយគឺវាលោតទៅឈ្មោះចាប់ដើមដំបូងហើយអញ្ចឹងបើសិនជាចង់បានឈ្មោះ page មួយណាព្រោះ page ពីរហ្នឹងបើសិនជាមានអ្នក like ច្រើនអាហ្នឹងគេថាដូចរួមតែមួយបងប្អូនអញ្ចឹងកន្លែងនេះបងប្អូនអាចសាកល្បង continue ទៅវានឹងខ្លាយជា page តែមួយតែឈ្មោះដែលចាប់ដើមដំបូងគឺវាលោតឈ្មោះហ្នឹងតោះនេះបងប្អូនតែខ្ញុំគឺអត់ចង់បានទេអញ្ចឹងខ្ញុំត្រឡប់ទៅក្រោយវិញអូខេបងប្អូនរងចាំបន្តិចសិនអូខេអញ្ចឹងតកតងទៅនឹងចំណុចខាងក្រោមមួយទៀតគឺតកតងទៅនឹង remove page កន្លែងនេះគឺជាកន្លែងមួយដែលបងប្អូនអាចលុប page បានលុប page បងប្អូនអញ្ចឹងគាត់ថា delete អញ្ចឹងនៅក្នុងការលុបគឺរយៈពេល14ថ្ងៃក្រោយវានឹងលុបតែនៅក្នុងការលុបនេះបងប្អូនអាចចុចunpublish this page អញ្ចឹងដូចខ្ញុំបញ្ជាក់ខាងលើនេះបងប្អូននេះ page
visibility នេះគឺកន្លែងមើលឃើញនិងអត់ឃើញអញ្ចឹងបើសិនជាលុបមិនបាច់ឲ្យគេមើលឃើញទេនឹងគឺជាការល្អតើនេះបងប្អូនអូខេអញ្ចឹងសម្រាប់ចំណុចទី1 general គឺរួចរាល់ហើយទី2គឺតកតងទៅនឹង message អញ្ចឹង message នៅក្នុងការរៀបចំ page auto ឬក៏ការឆ្លើយ auto គឺខ្ញុំនឹងបញ្យល់បងប្អូនដំបូងឡើយបងប្អូនគ្រាន់តែចូលមកខាងក្រោមនេះគឺឃើញពាក្យ set up នេះចុចលើនឹងទៅអូខេអញ្ចឹងបន្ទាប់ពីការចុចលើនឹងបងប្អូនរងចាំបន្តិចនឹងអាស្រ័យលើអ៊ីនធឺណិតបងប្អូនដល់លឿនឬដែលយឺតបាទបន្ទាប់ពីការចូលមកដល់លឿននឹងហើយបងប្អូនមកមើលកន្លែង instant អញ្ចឹងខ្ញុំធ្វើការបញ្យល់តែ3ចំណុចទេទី1គឺ instant ព្រោះ3ចំណុចនោះគឺជាចំណុចសំខាន់ទី1 instant អញ្ចឹង instant ដើម្បីប្រើប្រាស់បងប្អូនចុចបើកបន្តមកទៀតបងប្អូនយកមក edit នេះអញ្ចឹងបងប្អូនអាចធ្វើការសរសេរដោយខ្លួនឯងអង់គ្លេសក៏បានខ្មែរក៏បានភាសាណាក៏បានសាច់តែបងប្អូនចង់បានអញ្ចឹងនៅពេលដែលគេ like page បងប្អូនវានឹងអាចឆ្លើយនេះនៅកន្លែងខាងក្រោមនេះអញ្ចឹងបងប្អូនសរសេរទៅអញ្ចឹងចំនួនដែលសរសេរបានគឺលើនឹងបងប្អូននេះឃើញទេនេះចំនួនលើនឹងពួកខ្ញុំសរសេរបានប៉ុណ្ណឹងហើយបងប្អូនអាចសរសេរ500អក្សរអញ្ចឹងនេះគឺខ្ញុំមានស្រាប់ហើយអូខេបន្ទាប់ពីការរៀបចំបងប្អូន complete save តោះណាអូខេនឹងទី1សម្រាប់ទី2គឺតកតងទៅនឹង all the way ហ្នឹងគឺមានន័យថាអ្នកដែលគាត់ធ្លាប់ឆាតជាមួយយើងដែលគាត់ឆាតមកម្ដងទៀតអញ្ចឹងវានឹងអាចលោតតែកន្លែង all the way នេះខ្ញុំ recommend ឲ្យបងប្អូនមិនបាច់ប្រើទេកន្លែងនេះតោះណាអូខេនេះកន្លែង instant ពួកកន្លែងអាចញ៉ៃតិចពេលខ្លះអ្នកដែលគាត់ឆាតមកយើងធ្លាប់ឆាតមកម្ដងដល់ពេលគាត់ឆាតមកម្ដងទៀតវាលោតម្ដងទៀតអញ្ចឹងបងប្អូនអញ្ចឹងវាអាចញ៉ៃតិចអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនមិនបាច់ប្រើទេកន្លែង all the way message នេះសម្រាប់មួយចំណុចទៀតគឺតកតងទៅនឹងនេះ ask question នេះអញ្ចឹងកន្លែងនេះតកតងទៅនឹងការបង្កើតសំណួរអញ្ចឹងបងប្អូនអាចរើសកន្លែងនឹងមួយទៀតក៏បានអញ្ចឹងបងប្អូនមើលនេះកន្លែងនេះណាបងប្អូនបើកឲ្យបងប្អូនបងប្អូន edit message មកនេះគឺយើងអាចបង្កើតសំណួរបងប្អូនដែលចូលទៅកាន់ page របស់គេឃើញលោតសំណួរលើ page ហ៎អញ្ចឹងបងប្អូនគាត់ចុចសំណួរទៅឧទាហរណ៍ថាខ្ញុំដាក់សំណួរនេះតើអាស័យដ្ឋានក្រុមហ៊ុនឬស្ថាប័នរបស់អ្នកនៅឯណាអញ្ចឹងគាត់ចុចលើនឹងប៉ាច់អញ្ចឹងវាមានលោតខាងក្រោមនេះអញ្ចឹងបងប្អូនអាចបង្កើតខ្លួនឯងបើសម្រាប់អ្នកលក់អនឡាញគឺល្អហើយបើសិនជាណាដែលចូលចិត្តប្រើសំណួរគេថាអត់ចង់ឆ្លើយខ្លួនឯងណាយើងឲ្យគេឆាតសួរទៅតាមអ្វីដែលយើងដាក់លើសំណួរឬក៏បើសិនជាសំណួរប៉ុណ្ណឹងស្ទើរគេប្រកាសជាឆាតមកផ្ទាល់ហើយអញ្ចឹងយើងអាចដាក់សំណួរណាដែលសំខាន់មានសួរអំពីពេលវេលារបស់យើងសួរអំពីការតំណែងតាមរយៈលេខទូរស័ព្ទ WhatsApp ឬក៏ Telegram ឬក៏តាក់ទងទៅនឹងផលិតផលឬក៏សេវាកម្មរបស់យើងគឺបងប្អូនអាចដាក់ខ្លួនឯងបានកន្លែងហ្នឹងអញ្ចឹងនៅពេលដែលដាក់បង្កើតរួចរាល់អស់ហើយបើសិនជាចង់ឧទាហរណ៍ថានេះសំណួរទី1ទី2បើសិនចង់បន្ថែមសំណួរមួយទៀតគឺបងប្អូនចុចនេះ add a question ចុចលើហ្នឹងទៅវាចេញសំណួរទី3នេះ question 3ណាអញ្ចឹងបន្ទាប់ពីការសរសេរទាំងអស់ហ្នឹងហើយបងប្អូនចុច save តោះនេះចុច save អញ្ចឹងនៅក្នុងការប្រើប្រាស់នៅសំណួរហ្នឹងគឺវាមាននៅលើ page បងប្អូនតែ complex បើកន្លែងនេះតែបើសិនចុចបិទហ្នឹងនៅពេលចុចបិទគឺអត់មានលោតនៅលើ page ទេតោះនេះបងប្អូននឹងតាក់ទងទៅនឹងនេះសំណួរទាំងអស់នេះណាអញ្ចឹងនេះគឺតាក់ទងទៅនឹងការបញ្យល់អំពី message អញ្ចឹងបងប្អូនត្រឡប់ទៅក្រោយវិញអូខេអញ្ចឹងតាក់ទងទៅនឹងមួយចំណុចទៀតអញ្ចឹងតាក់ទងទៅនឹងមួយចំណុចទៀតបងប្អូនចាំតិចណាបងប្អូនណាអូខេមាញ់គឺចូលទៅកាន់ message ហើយ edit page info គឺរួចរាល់ហើយអូខេឥឡូវយើងចូលមកដល់ចំណុច template and tab អញ្ចឹងកន្លែងនេះគឺបងប្អូនអាចធ្វើការ edit កន្លែងនេះកែបដូរព័ត៌មានបានកន្លែងនេះតាក់ទងទៅនឹងពុំចង់បានប្រភេទមួយណាគឺអាចជ្រើសរើសបានទៅតាមតម្រូវការរបស់បងប្អូនដែលជា page ប្រើប្រាស់សម្រាប់ហាងសម្រាប់ business សម្រាប់ផ្សេងក៏ដូចជាប្រភេទ service សម្រាប់ public figure សម្រាប់ restaurant and cafe សម្រាប់ standard អញ្ចឹងបងប្អូនអាចជ្រើសរើសទៅតាមតម្រូវការរបស់បងប្អូនអូខេអញ្ចឹងខ្ញុំបញ្យល់តែប៉ុណ្ណឹងសម្រាប់ចំណុចមួយទៀតគឺតាក់ទងទៅនឹង notification អញ្ចឹងកន្លែង notification នេះគឺបងប្អូនអាចធ្វើការបើកឬក៏បិទទៅតាមអ្វីដែលបងប្អូនចង់បានអូខេអញ្ចឹងខាងលើនេះតាក់ទងទៅនឹងការបើកតាក់ទងទៅនឹងinteract ជាមួយ page របស់យើងហើយសម្រាប់ខាងក្រោមនេះគឺតាក់ទងទៅនឹង message មានន័យថាគេឆាតមកយើងអញ្ចឹងទៅយើងបើកគឺវាលោតលើ notification កន្លែងនេះហើយសម្រាប់ខាងក្រោមនេះ check in មាន mention មាន review មាន comment មានច្រើនទៀតបងប្អូនលើហ្នឹងអញ្ចឹងបងប្អូនមើលកន្លែងទាំងអស់ថាតើមានកន្លែងណាមួយបិទអត់ព
ព្រោះពេលខ្លះនៅពេលដែលគេឆានមកពេកយើងអត់ឃើញលុតនៅលើ notification នេះអញ្ចឹងបងប្អូនពិបាកនៅក្នុងការឆ្លងឆ្លើយតែបើសិនជាបងប្អូនបើកទាំងអស់គឺក៏វាល្អដែរតោះនេះបងប្អូនអូខេនេះគឺតកតងទៅនឹង notification សម្រាប់មួយទៀតគឺតកតងទៅនឹង page roll គឺនៅកន្លែងដែលយើងអាចគេថាដាក់បញ្ចូលឬក៏គេថា add នៅមិត្តភ័ក្តិរបស់យើងឬក៏បុគ្គលណាមួយដើម្បីមកគ្រប់គ្រងឬកាន់ page ហ្នឹងដែលបងប្អូនគ្រាន់តែងាកមើលកន្លែងនេះបងប្អូនអាចធ្វើការ research ឈ្មោះអញ្ចឹងថាឈ្មោះ friend របស់យើងណាថាខ្ញុំដាក់ឈ្មោះនេះចុះអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលបងប្អូនធ្វើការកំណត់នៅមុខងារឬក៏ទូនទីជា admin editor moderator អូខេអញ្ចឹងភាគច្រើនគឺគេរើសតែពីរហ្នឹងទេភាគច្រើនដែលគេពេញនិយមប្រើប្រាស់ឲ្យគាត់ធ្វើជា admin ឬក៏ editor ឲ្យគាត់ចាំជួយកែសម្រួល page កែហ្នឹងមានថានៅពេលដែលគាត់ផុសឲ្យគាត់អាចកែបានខ្លះអញ្ចឹងណាបងប្អូនហើយសម្រាប់ editor គឺមានមុខងារតិចជាង admin តែសម្រាប់ admin ក៏មានមុខងារតូចជាង business manager ដែរអញ្ចឹងកន្លែងនេះខ្ញុំអត់ទាន់បញ្យល់អំពី business manager ទេអញ្ចឹងនេះគឺតកតងទៅនឹងការ add អញ្ចឹងខ្ញុំមើលថាខ្ញុំដាក់ editor ចុះ add អញ្ចឹងនៅពេលដែល add ទៅវាទាមទារ password នៅ Facebook របស់បងប្អូនដែលកំពុងទីឈរហ្នឹងអញ្ចឹងបងប្អូនដាក់ password ឯងបងប្អូន submit ទៅគឺរួចរាល់ជាការស្រេចចាំឲ្យតែ account នេះឈ្មោះហ្នឹងឬក៏អ្នកដែលយើងចង់ឲ្យគាត់កាន់ page របស់យើងឲ្យគាត់ accept ទៅគាត់អាចប្រើប្រាស់ page នឹងបានបងប្អូនតោះនេះកន្លែងហ្នឹងអញ្ចឹងសម្រាប់ចំណុចបន្ទាប់គឺខ្ញុំបញ្យល់ពី group សិនណាអូខេ group គឺនេះគឺ group ខាងលើនេះឈ្មោះគឺមានឈ្មោះនេះ group 1 2អូខេអញ្ចឹង group នេះគឺមានឈ្មោះនេះហើយនឹង page នេះដែរកំពុងតែកាន់ group ហ្នឹងណាដែលជា admin group ហ្នឹងអញ្ចឹងបើសិនជាយើងអត់ចង់ឲ្យឈ្មោះពីរនេះគាត់admin ធ្វើ admin ក្នុង group យើងគាត់ទៅដោះ tick ហ្នឹងទៅនឹងគឺតកតងទៅនឹងការកំណត់ដែរតោះនេះបងប្អូនអូខេអញ្ចឹងបើសិនជាចង់ឲ្យ account ពីរនេះជា admin នៅក្នុង group គឺបងប្អូនអាច save នឹងសម្រាប់នៅក្នុង page ក៏អាចរៀបចំនឹងបានហើយសម្រាប់ការចូលទៅកន្លែង group ក៏មានមួយទៀតតែនេះខ្ញុំបញ្យល់ឲ្យអស់នៅក្នុង page តោះនេះបងប្អូនអូខេសម្រាប់ចំណុចបន្ទាប់គឺតកតងទៅនឹង people and page អញ្ចឹងកន្លែងនេះគឺជាកន្លែងដែលបងប្អូនចុចមើលកន្លែងនេះទី1គឺអ្នកpeople who like this page អញ្ចឹងមានថាអ្នកដែល like page យើងគឺជា account ឬក៏គណនី Facebook ឬក៏ like page យើងចំណុចបន្ទាប់គឺ follow អញ្ចឹងaccount ដែលគាត់ follow page របស់យើងគាត់ like គាត់ follow ណាហើយសម្រាប់បន្ទាប់នេះទៀតគឺតកតងទៅនឹង page that like page អញ្ចឹងណា page មក like page របស់យើងតោះនេះខាងក្រោមគឺ ban ន័យថាពេលខ្លះមាន friend របស់យើងឬក៏ fan ដែលគាត់គ្រប់គ្រង page យើងគាត់ fan មានប្រកាសជាមានល្អមានអាក្រក់អញ្ចឹងណាយំទៅមានបើនិយាយល្អណាបើល្អបើសិនជាល្អណាអាក្រក់វាដូចគេថាធ្ងន់ពេកណាគឺ friend ដែលគាត់មានគំនិតអវិជ្ជមាននិងវិជ្ជមានអញ្ចឹងកន្លែងនេះអ្នកខ្លះគាត់ ban ចោលនៅពេលដែលឃើញ comment អវិជ្ជមានច្រើនអញ្ចឹងគេ ban ចោលអញ្ចឹងណាហើយសម្រាប់បងប្អូនដែលចង់ remove ណាអញ្ចឹងបងប្អូនក៏ចុចនេះ remove កុំឲ្យគាត់ជាអ្នកដែល like page អញ្ចឹងបងប្អូនចុច tick លើនឹងមួយចង់បានប្រហែលបងប្អូន tick លើនឹងប៉ុណ្ណឹងឬក៏ tick ទាំងអស់ក៏បានអញ្ចឹងបងប្អូនចុចមកខាងស្ដាំនេះ remove ឬក៏ ban អញ្ចឹងបើសិនជាបងប្អូនតែចង់ remove គាត់កុំឲ្យ like page នេះដក like ចេញមួយទៀតគឺ ban មានន័យថាម្នាក់នេះគឺយើង ban អត់ឲ្យមើលឃើញអត់ឲ្យ comment អត់ឲ្យ like អត់ឲ្យ share នៅក្នុង page យើងបានអញ្ចឹងណាបងប្អូនកន្លែងហ្នឹងអូខេអញ្ចឹងនេះគឺតកតងទៅនឹង people and other page ហើយសម្រាប់ខាងក្រោមនេះគឺអត់មានទៀតទេអញ្ចឹងកន្លែង setting គឺខ្ញុំមានតែប៉ុណ្្នេះទេនៅត្រង់ setting បងប្អូនអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់នៅត្រង់កន្លែងណាមួយអាច comment មកនៅក្នុង YouTube ក្តីឬក៏នៅក្នុង Facebook page ក្តីអញ្ចឹងសម្រាប់ page របស់ខ្ញុំនេះបងប្អូនអាចមកមើលបានហើយអាចឆាតមកសួរនៅក្នុងនេះក៏បានបាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានទស្សនានៅវីដេអូមួយនេះសង្ឃឹមថាវីដេអូនេះជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាដើម្បីយកទៅរៀបចំហើយសូមជូនពរបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យគ្រប់គ្នានិងសុខភាពល្អក៏ដូចជាជៀសឆ្ងាយពីជំងឺ Covid-19 បាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានបាទអរគុណច្រើន